នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូកុំអីខ្ញុំចាប់ពួកឯងជាគុកហើយពួកឯងស្គកគុកទេណ៎អត់អត់ទេក្មួយពូមិនធ្លាប់ស្គកគុកទេក្មួយហើយឥឡូវចង់ស្គាល់មែនទេណ៎អបិផ្សេងពូធ្លាប់ស្គាល់ប៉ុន្តែគុកវិញពូមិនចង់ស្គាល់ទេអញ្ចឹងខាងក្រោយពូជិះម៉ូតូអបិយ៉ាត់ណាលឿអត់បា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 ត់ក្មួយបាត់បាត់បាត់ខ្ញុំដឹងហើយក្មួយជាស្រលបួនលីទេបាត់បាត់លឺហើយក្មួយការមកជាអ្នកក្រពិតជាលំបាកមែនទោះជាមិនបានធ្វើខុសក៏ដោយស្លាញ់បងវ៉ាន់ឌីអូនមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទេនេះបើអញ្ចឹងអូនឯងកុំតាមគាត់អីបងឯងនិយាយចិត្តតែស្រួលហើយចុះបំម៉ាក់ខឹងអត់ចែកទ្រព្យសម្បត្តិឲ្យទៅគិតយ៉ាងម៉េចអញ្ចឹងមានតែអូនឯងធ្វើតាមគាត់ទៅជាវិសាកូននេះមិនដឹងថាមានរឿងអីកើតឡើងទេតើបានជាគេផ្លាស់ប្ដូរចិត្តលឿនយ៉ាងនេះបើសិនជាកូនពិតជាមិនចូលរួមការមែននោះកិត្តិយសរបស់ប៉ាម៉ាក់ច្បាស់ជាត្រូវខ្ទេចខ្ទីដោយសារតែកូនមិនខាន់ឡើយតើប៉ាម៉ាក់យកមុខទៅទុកនៅឯណាទៅកិត្តិយសរបស់ខ្ញុំពេលនេះពិតជាខ្ទេចខ្ទីអស់ហើយចាវីសាកូនមិនគួរធ្វើអញ្ចឹងដាក់ឪពុកម្ដាយសោះឈឺក្បាលណាស់ឈឺក្បាលណាស់កូនមួយនេះមិនសមនឹងគិតបដូរចិត្តបែបនេះសោះពេលនេះចាស់ទុំបានដឹងឮអស់ទៅហើយកូនឯកូនមិនដឹងថាកូនទៅជាយ៉ាងណាឡើយតើឲ្យម៉ាក់គិតធ្វើយ៉ាងម៉េចទៅកូនបាសិនជាខ្ញុំធ្វើបែបនេះប៉ាម៉ាក់របស់ខ្ញុំច្បាស់ជាពិបាកចិត្តជាមិនខាន់ឡើយអាវីសារីករាយថ្ងៃបំនៃសេចក្តីស្លាញ់ហើយនេះមានអីអាយអូនមែនទេអូនសាទីទៅមើលថាបងមានអ្វីអាយអូន
Mà đang chia sẻ tiếp bông. Nè nè. Sẽ kê nè. Bạn mới sân tên. Ồ. Ồ, còn bông khăn nè. Ôn xa lành ơi. Ôi xa đá hai. Xa lành ta. Ồ, còn bông. À bì xa. Ôn xa kết tầm ơn. Bao dương tới chỗ ba màn ấy. Rưu mơ cỏ rút tay cho mùi khí. Ta trớ rưu mơ cỏ khó. Bác cho lại mấy. Tha trớ rưu cỏ khó. Bác bóng tới chỗ con. Bóng khí mình sẽ khẩm tí. Hai con. Ai đánh bóng chánh. Nơi là một ôn của ai thả bàn đây. Nói xa tạm bạc năng hai. Tập ôn mặt bằng hàng cai vì ca nam mùi. Ai bộ quạt đăng. Bọc cho bọn là hai. Ta có chăm trách thua cho mạch tay. Bà hai. Có chăm miên chùm nông bì. Có bông ta được có chăm hai. Có chăm mặt đăng thang trời đọc sạch bạc nát đi. Mà khang ca xong rách chơi được bác mạng. Mà khang chi xin hai được bác luôn ai. Trong ai ăn được mấy lắm.